ល្អអត់ខ្ចោះអ៊ីវ៉ាជីវិតទាន់សម័យឡប់ម្នាក់របួសធ្ងន់ស្រាល28អ្នកនៅក្នុងហេតុការណ៍រថយន្តបុកបន្តកន្ទុយគ្នា6គ្រឿងនៅក្រុងបរសៃនុយប់មិញមនុស្សម្នាក់ត្រូវបានគេរាយការណ៍ថាបានស្លាប់នៅនឹងកន្លែងចំណែកមនុស្ស28អ្នកផ្សេងទៀតដែលជាកម្មកររោងចក្របានរងរបួសធ្ងន់ស្រាលនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រថយន្ត6គ្រឿងបុកបន្តកន្ទុយគ្នាចំណែកនៅលើផ្លូវជាតិលេខ4ចន្លោះចំណោតអូត្រាវទៅតំបន់សេដ្ឋកិច្ចពិសេសបិទ្ធត្រាំងចំណែកក្នុងស្រុកព្រៃនប់កាលពីវេលាម៉ោង 7:07 យប់មិញចលោករៈសនីឯកអ៊ីសុខាស្នងការរងទទួលផែនសនាប់ធ្នាប់បានថ្លែងថានៅវេលាម៉ោងប្រមាណជាង7យប់មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តចំនួន6គ្រឿងចាក់ក្នុងនោះខូចខាតធ្ងន់ធ្ងរ3គ្រឿងនិងខូចខាតបន្តិចបន្តួច3គ្រឿងបង្កឲ្យមនុស្សម្នាក់ស្លាប់នៅក្នុងកន្លែងចាក់តៃកងរថយន្តដឹកកម្មករនិង28អ្នករងរបួសបើតាមលោកស្នងការរងគ្រោះថ្នាក់នេះបានបង្កឡើងដោយសារតែមុនដំបូងមានរថយន្តកុងតឺន័រក្បាលពណ៌លឿង1គ្រឿងចាប់បានបើកទៅមុខគូរថយន្តម៉ាកហ៊ីនដាយពណ៌សដឹកកាកស្រាបៀរអង្គរក្នុងទិសដៅស្របគ្នាចាប់ពីក្រុងបរសៃនុទៅភ្នំពេញបណ្ដាលឲ្យរថយន្តដឹកស្រាបៀរក្រឡាប់ថ្ងាជើងចាក់ខណៈនោះក៏មានរថយន្តកុងតឺន័រក្បាលលឿងដូចគ្នាមួយគ្រឿងទៀតបានមកដល់ចំណុចកាត់ហេតុហើយក៏វាក់ជាមួយនឹងរថយន្តដឹកកម្មករចាក់ក្នុងទិសដៅបញ្ច្រាស់ទិសគ្នាទៅបានជ្រុលទៅបុកនឹងរថយន្តកម្មករតែម្ដងចាប់បណ្ដាលឲ្យតៃកុងឡានទូរីឈ្មោះថាបុតសារ៉ាន់ភេទប្រុសអាយុ50ឆ្នាំគៀបនៅក្នុងរថយន្តស្លាប់ភ្លាមៗចាក់ចំណែកឯកម្មករធ្លាក់ពីរថយន្តរប៉ាត់អរ៉ុបាយរងរបួសធ្ងន់នឹងស្រាលចំនួន28នាក់ចាក់ការបុករថយន្តដឹកកម្មករនេះរថយន្តក៏បានតប៉ះជាមួយនឹងរថយន្ត2គ្រឿងទៀតចាក់គឺរថយន្ត Mac Visto ពណ៌សនិងរថយន្ត Ford តែខូចខាតតែបន្តិចបន្តួចតែប៉ុណ្ណោះចាក់ក្រោយពីធ្វើការបោះវែងរួចរថយន្តទាំង4គ្រឿងត្រូវបានសមត្ថកិច្ចចរាចរណ៍យកមករក្សាទុកនៅការិយាល័យចរាចរណ៍ខេត្តរងចាំធ្វើការដោះស្រាយចំណែកឯរថយន្តរងគ្រោះ2គ្រឿងទៀតដែលមានការខូចខាតបន្តិចបន្តួចក៏បានបន្តដំណើរទៅមុខបន្តទៀតមិនមានការប្តឹងប្តល់នោះទេ